សូមជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនដែលតែងតែទស្សនា Channel YouTube Health and Form ទាំងអស់គ្នាជាទីមេត្រីហើយសម្រាប់វីដេអូនេះដែរនាងខ្ញុំសូមលើកយកនៅចំណេះដឹងថ្មីមួយដែលពាក់ព័ន្ធទៅនឹងអត្ថប្រយោជន៍នៃក្របស្បាយចន្ទីមកចែកជូនបងប្អូនសំដាប់នឹងបានដឹងថាតើក្របស្បាយចន្ទីមានអត្ថប្រយោជន៍ណូច្រើនបែបណាដល់សុខភាពរាងកាយរបស់យើងចាស់ជាការពិតណា បើយើងនិយាយអំពីក្របស្វាយចន្ទីគឺជាក្រុមថេញជាតិមួយប្រភេទដែលពេញនិយមខ្លាំងណាស់សម្រាប់មនុស្សទូទៅក្របស្វាយចន្ទីសម្បូរទៅដោយសមាសធាតុជីច្រើនរួមមានដូចជាប្រូតេអ៊ីនសារធាតុរ៉ែសារធាតុរ៉ែកាល់ស្យូមម៉ាញេស្យូមជាតិដែកផូស្វ័រប៉ូតាស្យូមនិងសាំងស្យសូដ្យូមវីតាមីនវីតាមីនតេមែនរ៉ាប្លាវីនណេសិន ពលេននឹងវីតាមីនអូខារ៉ាខេរ៉ូនិងវីតាមីនខ្វេឡូខ ින ុនខាងក្រោមនេះខ្ញុំនឹងធ្វើការរៀបរាប់អំពីអត្ថប្រយោជន៍នៅដល់អចារ្យជាច្រើនដែលបានមកពីការបរិភោគក្របស្វាយចន្ទីរួមមានដូចជា1ក្របស្វាយចន្ទីជួយកាត់បន្ថយហានិភ័យនៃភាពស្លេកស្លាំងក្របស្វាយចន្ទីសម្បូរទៅដោយជាតិដែកក្នុងទងដែងសារធាតុរ៉ែទាំងនេះគឺចាំបាច់សម្រាប់ដំណើរការត្រឹមត្រូវនៃប្រព័ន្ធរបត់ឈាមក្នុងអស់ជាតិដែកគឺជាបុពហេតុទៅនៃភាពស្លេកស្លាំង ហើយការដាក់បញ្ចូលក្របស្វាយចន្ទីក្នុងລະបបអាហារប្រចាំថ្ងៃរបស់អ្នកអាចជួយការពារអ្នកបានពីក្របស្វាយចន្ទីសម្បូរសារធាតុប្រឆាំងអុកស៊ីតកម្មក្របស្វាយចន្ទីត្រូវបានគេចាត់ទុកថាជាក្របផ្លែឈើសុខភាពល្អព្រោះវាសម្បូរទៅដោយអង់ទីអុកស៊ីដង់ដូចជាតូកូផេរ៉ូលតូកូផេរ៉ូលជួយលុបបំបាត់រ៉ាឌីកាល់សេរីនឹងការពียកសិការរបស់យើងពីការបំផ្លាញដែលបណ្ដាលមកពីអតុល្យភាពនៃរ៉ាឌីកាល់សេរីនិងអង់ទីអុកស៊ីតដង់នៅក្នុងខ្លួនរបស់អ្នក៣ គ្រាប់ស្វាយចន្ទីជួយការពីជំងឺមហារីកតាមរយៈការសិក្សាបានបញ្ជាក់ថាការទៅទួលទៀនក្របថាញ់ជាតិដូចជាគ្រាប់ស្វាយចន្ទីជាប្រចាំជួយកាត់បន្ថយហានិភ័យនៃជំងឺមហារីកគ្រាប់ស្វាយចន្ទីសម្បូរទៅដោយសមាសធាតុប្រឆាំងអុកស៊ីតកម្មដូចជា n-hydroxyacetic acid, cordonals និង cardols ដែលអាចជួយកាត់បន្ថយហានិភ័យនៃជំងឺមហារីក 4. គ្រាប់ស្វាយចន្ទីជួយការពីជំងឺគ្រោះក្នុងថង់ទឹកប្រមាត់ ការទទួលទានក្របស្បាយចន្ទទីអាចកាត់បន្ថយហានិភ័យនៃការវិវត្តទៅជាជំងឺក្រោះក្នុងថង់ទឹកប្រមាត់ក្រោះក្នុងថង់ទឹកប្រមាត់គឺជាស្រទាប់រឹងនៃកូលេស្តេរ៉ុលនិងសារធាតុត្រៃផ្សេងទៀតដោយសារក្របស្បាយចន្ទទីមានសមត្ថភាពបញ្ទយគម្រិតកូលេស្តេរ៉ុលពួកគេក៏អាចជួយក្នុងការការពីការកាត់ក្រោះក្នុងថង់ទឹកប្រមាត់ទូយ៉ាងណាក៏ដោយมันមានផូស្ដាងវិជាសាស្រ្តដើម្បីបញ្ជាក់ដោយគ្លីនីកទេ5ក្របស្បាយចន្ទទីជួយធ្វើឲ្យឆ្អឹងរឹងមាំក្របស្បាយចន្ទទីសម្បូរទៅដោយប្រូតេអ៊ីន នឹងសារធាតុរ៉ែដូចជា मॅ ញេស្យូមនឹងតុងដែរតុងដែរជួយក្នុងការរក្សាសន្លាក់របស់អ្នកឲ្យបត់បែនបានដោយការសងយោគកូឡាជែនវាក៏ជួយក្នុងការបង្កើតឆ្អឹងរួមជាមួយ मॅ ញេស្យូមដូច្នេះការបរិភោគក្រពបស្វាយចន្ទី2-3ដងក្នុងមួយថ្ងៃអាចជួយពង្រឹងឆ្អឹងរបស់អ្នក6 ក្របស្វ័យចន្ទីជួយបញ្ចុះសម្ពាធឈាមខ្ពស់ក្របស្វ័យចន្ទីសម្បូរទៅដោយក្លាញ់រលីនិងជាតិរ៉ែសំខាន់ដូចជាម៉ាញេស្យូមបូតាស្យូមនិងឡូជីនីនយោងតាមការសិក្សាបានបញ្បង្ហាញឲឃើញថាសម្រាប់អ្នកមានជំងឺទឹកនោមផ្អែមប្រភេទទី2ការទទួលទានក្របស្វ័យចន្ទីអាចជួយកាត់បន្ថយសម្ពាធឈាមនិងបញ្ការកូលេស្តេរ៉ុលលោលអដោយมันមានឥទ្ធិពលអវិជ្ជមានទៅលើតំនូនរាងកាយក្លីសេម៉ាឬអតិសុខុមប្រាណដីទីទៀត7 ក well. stand... ្របស្វាយចន្ទីជួយគ្រប់គ្រងក្នុងការព្យាបាលជំងឺទឹកនោមផ្អែមក្របស្វាយចន្ទីមានកាឡូរីខ្ពស់ក៏ដោយក៏ពួកវាត្រូវបានគេនិយាយការថាផ្តល់អត្ថប្រយោជន៍ដល់អ្នកដែលមានជំងឺទឹកនោមផ្អែមការសិក្សាមួយបានបញ្ជាក់ថាការទទួលទានក្របស្វាយចន្ទីរយៈពេលវែងអាចបញ្ទវាយហានិភ័យនៃជំងឺទឹកនោមផ្អែមប្រភេទទី2តាមរយៈការបង្កើនក្លុយគូសនិងបង្កើនការទៅទូយក្លុយគូស ទោះជាយ៉ាងណាក៏ដោយវាត្រូវបានគេណែនាំឲ្យទូលទីនគ្របស្វាយចន្ទីក្នុងមួយថ្ងៃតែ4ទៅ5គ្របក្នុងករណីបែបនេះ8គ្របស្វាយចន្ទីអាចបង្កើនភាពសមរបស់អ្នកគ្របស្វាយចន្ទីសម្បូរទៅដោយជាតិសាំងសេដែលជាសមាជិកជួយបង្កើនភាពសមដែលមានសារៈសំខាន់សម្រាប់ដំណើរការមូលដ្ឋាននៃកសការដូចជាការបែងចែកកសការនិងមុខងារសំខាន់ដទៃទៀត វាក៏ដើរតួក្នុងដំណើរការភាពសម្ងមួយចំនួនដូចជាផលិតកម្មសេរ៉ូគីននិងផាកូសេតូស៊ីសការទៅតួទៀនក្របស្វ័យចិនទីជាប្រចាំអាចជួយក្នុងការទៅតួបានសាំងសេគ្រប់គ្រាន់សម្រាប់ដំណើរការរាងកាយ9ក្របស្វ័យចិនទីជួយសុខភាពខ្សែប្រសាទអាស៊ីតខ្លាញ់ជួយក្នុងការបង្កើតនិងដំណើរការនៃស្រទាប់ការពៀនៃនឺរ៉ូនរបស់ប្រព័ន្ធប្រសាទអាស៊ីតខ្លាញ់ដែលមាននៅក្នុងក្របស្វ័យចិនទីអាចជួយដូចគ្នា ក្របស្បាយចន្ទីក៏ជាប្រភពម៉ាញ៉េស ium ផងដែរម៉ាញ៉េស ium ជួយរក្សាមុខងារសរសៃប្រសាទដបក្របស្បាយចន្ទីជួយជំរុញសុខភាពបេះដូងបើប្រៀបធៀបទៅនឹងក្របធញ្ជាតិដទទៀតដូចជាវ៉ុលណាត់និងអាល់មុនក្របស្បាយចន្ទីមានជាតិខ្លាញ់និងកូលេស្តេរ៉ុលទាបព្រមទាំងមានសារធាតុចិញ្ចឹមខ្ពស់តាមពិតពួកវាសម្បូរទៅដោយសារធាតុ페រ៉ាស្ទរ៉ូសាម៉ាស្ទិតខណូលនិងអាស៊ីតអូលេកដូច្នេះវាអាចមានអត្ថប្រយោជន៍ខ្លាំងណាស់សម្រាប់បេះដូង បាទជាចុងក្រោយនេះសម្រាប់ Channel Health Inform នឹងស្វែងរកនូវចំណេះដឹងថ្មីល្អដែលពាក់ព័ន្ធនឹងសុខភាពដើម្បីចែករំលែកជូនទៅដល់បងប្អូននៅឱកាសក្រោយទៀតដូច្នេះប្រសិនជាបងប្អូនស្រឡាញ់នឹងចូលចិត្តនៅ Channel Health Inform សូមជួយ subscribe ម្នាក់មួយឲ្យចុចនៅលើសញ្ញាគណ្ដឹងដើម្បីទទួលបាននូវចំណេះដឹងថ្មីល្អជាបន្តទៀតនៅពេលនេះនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា